សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា មុនពេលដែលកម្ពុជារំលឹកខួបលើកទី25នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានអះអាងថាលោកនឹងយកបញ្ហានេះទៅបកស្រាយនៅទីក្រុងហ្សឺណែវប្រទេសស្វីសចាំថ្ងៃទី23ខែតុលា ការលើកឡើងយ៉ាងដូចនេះគឺខណៈដែលប្រមុខរដ្ឋាភិបាលកម្ពុជានឹងទៅចូលរួមសន្និសីទអង្គការសហប្រជាជាតិស្ដីពីពាណិជ្ជកម្មនិងការអភិវឌ្ឍនៃវេទិកាវិនិយោគពិភពលោកឆ្នាំ 2018ចាប់ពីថ្ងៃទី22ដល់ថ្ងៃទី24ខែតុលានៅប្រទេសស្វីសអឹងបន្ថនរីកាបន្ថែម លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាលោកគឺជាអ្នកដឹកនាំតាក់តែងកិច្ចព្រមព្រៀងក្រុងប៉ារីសនិងជាអ្នកចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះផ្ទាល់ដៃ ជាកិច្ចព្រមព្រៀងដែលភាគីខ្មែរនោះគ្រានោះយល់ព្រមបញ្ចប់ចំនួននិងខ្មែរគ្នាឯងជាមួយគ្នានោះលោកហ៊ុនសែនក៏បានចំអកឲ្យអ្នកដែលធ្លាប់បកស្រាយខ្លឹមសារនៃកិច្ចព្រមព្រៀងក្រុងប៉ារីសកន្លងមកថាមិនដឹងកិច្ចព្រមព្រៀងនេះបែរមុខទៅណានោះទេលើសពីនេះទៅទៀតលោកហ៊ុនសែនក៏អះអាងថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺជាមរតករបស់លោកនៅក្នុងចំណោមមរតកជាច្រើនទៀតរួមមានការផ្ដួលរំលំរបបខ្មែរក្រហមឆ្នាំ 1979និងការចរចាបញ្ចប់សង្គ្រាមស៊ីវិលបានទាំងស្រុងជាមួយខ្មែរក្រហមនៅក្នុងឆ្នាំ 1998 ការថ្លែងរបស់ប្រមុខរដ្ឋាភិបាលខ្មែរបែបនេះគឺនៅក្នុងពិធីសម្ដែងសម្ដៅជាមួយប្រជាពលរដ្ឋខ្មែរដែលកំពុងសិក្សានិងរស់នៅក្នុងតំបន់អឺរ៉ុបនាទីក្រុងប្រ៊ុចសែលប្រទេសបែលហ្សិកកាលពីថ្ងៃទី 19 តុលាខណៈលោកចូលរួមកិច្ចប្រជុំអាស៊ីអឺរ៉ុបជាការកត់សម្គាល់បញ្ហាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះ ត្រូវបានអ្នកនយោបាយខ្មែរយកមកបកស្រាយជាថ្មីទៀតនៅពេលដែលមានការរំលាយគណបក្សសង្គ្រោះជាតិសម្រាប់គណបក្សប្រឆាំងនិងអ្នកវិភាគមួយចំនួនការរំលាយគណបក្សសង្គ្រោះជាតិគឺជាការរំលោភរដ្ឋធម្មនុញ្ញនិងរំលោភកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកិច្ចព្រមព្រៀងក្រុងប៉ារីសដែលមានខ្លឹមសារធានាពីដំណើរការលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជា ដោយសំអាងលើខ្លឹមសារនេះអ្នកនយោបាយនៃអតីតគណៈបក្សសង្គ្រោះជាតិបានស្នើឲ្យប្រទេសជាម្ចាស់ហត្ថលេខីនៃកិច្ចព្រមព្រៀងក្រុងប៉ារីសកោះប្រជុំឡើងវិញដើម្បីដោះស្រាយបញ្ហានយោបាយនៅកម្ពុជាបច្ចុប្បន្នប៉ុន្តែពីខាងរដ្ឋាភិបាលកម្ពុជាអះអាងថាមិនអាចធ្វើទៅរួចនោះឡើយដោយសារខ្លឹមសារនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសត្រូវបានដាក់បញ្ចូលអស់ហើយទៅក្នុងខ្លឹមសារនៃរដ្ឋធម្មនុញ្ញកម្ពុជា ចាស់នៅថ្ងៃអង្គារស្អែកនេះគឺជាគម្រប់ខួប25ឆ្នាំនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃ 23ខែតុលាឆ្នាំ 1991 23ខែតុលាឆ្នាំ 2018 លោកអេងឆៃអៀងអនុប្រធានអតីតគណៈបក្សសង្គ្រោះជាតិបានអះអាងប្រាប់វិទ្យុបារាំងនៅព្រឹកនេះថាប្រជាពលរដ្ឋខ្មែរនិងអង្គការក្រៅរដ្ឋាភិបាលនឹងរៀបចំពិធីគម្រប់ខួបកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះនៅថ្ងៃទី 27ខែតុលា ពិធីប្រារព្ធគម្រប់ខួបនេះនឹងធ្វើឡើងនៅរដ្ឋាភិបាលវ៉ាស៊ីនតោនសហរដ្ឋអាមេរិកសូមស្ដាប់ការលើកឡើងរបស់លោកអេងឆៃអៀងរៀបចំជូនដោយវ៉ាន់សុគន្ធាថ្ងៃពេញពេលនេះបងប្អូនខ្មែរជារួមជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលនឹងធ្វើពិធីដើម្បីគោរពរំលឹកនៅខួបនៅពេញពេលឆ្នាំនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសសម្រាប់ប្រទេសកម្ពុជានិងដើម្បីរំលឹកដើម្បីដាស់សតិ ដែលរដ្ឋារំហើយនឹងជំរុញឲ្យសហគមន៍អន្តរជាតិជាពិសេសគឺបណ្ដាប្រទេសដែលជាហត្ថលេខីនឹងគឺថាត្រូវតែជួយជំរុញដើម្បីឲ្យរបបលោកហ៊ុនសែននឹងត្រូវទៅតាមនៅកិច្ចព្រមព្រៀងទីក្រុងប៉ារីសបាទដូចបីជាគ្នានៅសហគមន៍អឺរ៉ុបបណ្ដាប្រទេសមួយចំនួនក៏បានលើកយកបញ្ហានឹងមកនិយាយដែរក៏លោកមកនឹងព្រោះយើងនឹងថាប្រទេសកម្ពុជា ដែលយើងចេញពីសង្គ្រាមស៊ីវិលសម្រាប់គ្នាមកនឹងគឺតាមរយៈសន្ធិភាពទីក្រុងប៉ារីសថ្ងៃទី23តុលាកាលសមួយបាទហើយដើម្បីតម្រង់ទិសឲ្យប្រទេសកម្ពុជានឹងដើរតាមគន្លងប្រជាធិបតេយ្យសេរីភាពបាទហើយរដ្ឋកម្ពុជានឹងបាត់ភូបាហើយបាត់សេរីហើយបាត់សេរីតៃហើយដើម្បីតែការឡើងកម្ពុជានឹងគឺខ្លាយខ្លាយទៅមក លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រុងនឹងជួបឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅប្រទេសស្វីសនេះបើតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេសកម្ពុជាជំនួបដាច់ដោយឡែកនេះធ្វើឡើងនៅក្នុងឱកាសដែលលោកហ៊ុនសែនមានវត្តមានចូលរួមនៅក្នុងសន្និសីទអង្គការសហប្រជាជាតិស្ដីពីពាណិជ្ជកម្មនិងការអភិវឌ្ឍនៃវេទិកាវិនិយោគពិភពលោកឆ្នាំ 2018 ពីថ្ងៃទី 22ខែតុលានេះដល់ថ្ងៃទី 24ខែតុលានៅទីក្
និងចូលអនុសារណៈដើម្បីអនុវត្តកម្មវិធីកិច្ចសហប្រតិបត្តិការបច្ចេកទេសស្ដីពីបញ្ហាសិទ្ធិមនុស្ស
ជីវកម្មផលិតស្រាសជាលក្ខណៈគ្រួសារចំនួន600កន្លែងនៅទូទាំងខេត្តក្រចេះត្រូវបិទបណ្ដោះអាសន្នក្រោយមនុស្ស5នាក់បានពុលស្រាសស្លាប់ជាបន្តបន្ទាប់ការបិទនេះក្រោយពីមន្ត្រីនៃមន្ទីរសប្បកម្មនៅឧស្សាហកម្មខេត្តក្រចេះបានរកឃើញថាទីតាំងផលិតស្រាសភាគច្រើនគ្មានច្បាប់អនុញ្ញាតជាហេតុធ្វើឲ្យសប្បកម្មទាំងនោះផលិតស្រាសតាមតែអំពើចិត្តអេងគឹមហុងលំអិតបន្ថែមលោកនីឈុនប្រធានមន្ត្រីសប្បកម្មនិងឧស្សាហកម្មខេត្តក្រចេះបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃច័ន្ទនេះថាផ្ដើមចេញពីករណីពលស្រាស្លាប់មនុស្ស5នាក់នៅក្នុងស្រុកសម្បូរខេត្តក្រចេះកាលពីថ្ងៃទី18ខែតុលាកន្លងទៅនេះទើបអាជ្ញាធរសម្រេចបិទទីតាំងផលិតស្រាសជាលក្ខណៈគ្រួសារចំនួន600កន្លែងនៅទូទាំងខេត្តជាក់ស្ដែងអ្នកផលិតស្រានៅស្រុកសម្បូរបានដាក់សារធាតុមេតានុលខ្ពស់ខ្លាំងលើសកាលកំណត់រហូតដល់ទៅ 6% ខណៈដែលកម្រិតស្តង់ដារដែលគេតម្រូវត្រឹមតែ 0.15% តែប៉ុណ្ណោះនេះបើតាមការបញ្ជាក់របស់លោកនីឈុនប្រធានមន្ទីរសិប្បកម្មនិងឧស្សាហកម្មខេត្តក្រចេះដដាលឲ្យដឹងទៀតថាសមាជិកបានខាត់ខ្លួនបុរសផលិតស្រាសម្នាក់ឈ្មោះគុជសុកសានឲ្យបានបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់លោកថានេះក៏ដោយសារតែបុរសអ្នកផលិតស្រាដែលមិនគ្រប់តាមគោលការណ៍ណែនាំចង់បានប្រាក់ចំណេញច្រើនពេកទើបបន្ថែមជាតិមេតានុលខ្ពស់ធ្វើឲ្យប្រជាប្រដ្ឋទទួលទានស្លាប់5នាក់ខណៈមនុស្ស80នាក់ទៀតបានសម្រាប់ព្យាបាលនៅមន្ទីរពេទ្យហើយទើបតែបានវិលត្រឡប់ទៅផ្ទះវិញអស់គិតត្រឹមព្រឹកថ្ងៃច័ន្ទនេះបើទោះបីជារកឃើញថាភិកចរានទីតាំងផលិតស្រាជាលក្ខណៈគ្រួសារក្នុងខេត្តក្រចេះគ្មានច្បាប់អនុញ្ញាតយ៉ាងណាក៏ដោយតែមន្ត្រីនៃមន្ទីរសិប្បកម្មនិងឧស្សាហកម្មអះអាងថាការផលិតស្រានេះទីតាំងផលិតស្រាមួយចំនួនក៏ស្របច្បាប់និងផលិតទៅតាមស្តង់ដារដែរប៉ុន្តែដំណាក់កាលនេះត្រូវផ្អាកបណ្ដោះអាសន្នសិនដោយរងចាំម្ចាស់ទីតាំងផលិតស្រាខុសច្បាប់សុំច្បាប់អនុញ្ញាតឡើងវិញនេះបើតាមប្រធានមន្ទីរសិប្បកម្មនិងឧស្សាហកម្មខេត្តក្រចេះនៅពេលសួរថាហេតុអ្វីបានជាមន្ទីរសិប្បកម្មនិងឧស្សាហកម្មទើបតែគិតគូរដល់ច្បាប់អនុញ្ញាតខណៈដែលករណីពលស្រាស្លាប់មនុស្សកើតឡើងជាបន្តបន្ទាប់នៅក្នុងខេត្តក្រចេះនោះជាចំណោយតបលោកនីឈុនប្រធានមន្ទីរសិប្បកម្មនិងឧស្សាហកម្មខេត្តក្រចេះអះអាងថាមន្ទីរនិងអាជ្ញាធរខេត្តគិតគូរជាហោហែមកហើយប៉ុន្តែមានបុគ្គលមួយចំនួននៅតែលួចលាក់បើកដោយខុសច្បាប់ត្រង់ចំណុចនេះត្រូវបានអង្គការសង្គមស៊ីវិលធ្វើការរិះគន់ថាជាផ្នែកមួយនៃការអនុវត្តច្បាប់មិនបានតឹងតែងទើបជនឆ្លៀតឱកាសនៅតែបន្តប្រព្រឹត្តបទល្មើសខុសច្បាប់អត់ឈប់ឈរហើយអ្នករងគ្រោះគឺតែងតែធ្លាក់ទៅលើប្រជាប្រដ្ឋជាបន្តបន្ទាប់សូមបញ្ជាក់ថាកាលពីខែឧសភាឆ្នាំ2018មានការពុលស្រាសនិងពុលទឹកនៅឃុំកន្ទួតស្រុកឆ្លងបណ្ដាលឲ្យអ្នកភូមិ13អ្នកស្លាប់និងធ្លាក់ខ្លួនឈឺប្រមាណជា300នាក់ហើយក្រោយមកទៀតករណីពុលស្រានៅខេត្តក្រចេះនេះបានកើតឡើងជាបន្តបន្ទាប់ឥតដាច់ឡើយព្រឹទ្ធសភាបានកំណត់យកថ្ងៃទី24ខែតុលាស្អែកនេះដើម្បីសំតោះថ្ងៃទី24ខែតុលាខានស្អែកនេះដើម្បីបើកសម័យប្រជុំលើកទី2នៃទេកាទី4នៃព្រឹទ្ធសភាដោយមានរបៀបវារៈតែមួយគត់គឺស្ដាប់របាយការណ៍គណៈកម្មាធិការអចិន្ត្រៃយ៍ស្ដីពីសកម្មភាពការងាររបស់ព្រឹទ្ធសភានៅចន្លោះសម័យប្រជុំលើកទី1និងលើកទី2នៃទេកាទី4នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ព្រឹទ្ធសភាជាតិនៅថ្ងៃទី22ខែតុលានេះក្នុងពេលមានវត្តមាននៅប្រទេសទូគីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងប្រធានាធិបតីទូគីលោកអឺដូហ្គានបានធ្វើជាសាក្សីនៅក្នុងពិធីចុះហត្ថលេខាលើឯកសារនៃកិច្ចព្រមព្រៀងអនុស្សរណៈសំខាន់ចំនួន8កិច្ចព្រមព្រៀងអនុស្សរណៈទាំង8ដែលរួមមានកិច្ចសហប្រតិបត្តិការជំវិញសកម្មភាពកម្ចាត់មីននៅកម្ពុជាកិច្ចសហប្រតិបត្តិការក្នុងវិស័យកសិកម្មវិស័យទឹកការវិនិយោគទៅវិញទៅមកវិស័យកីឡាទេសចរវិស័យអប់រំនិងកិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការក្នុងវិស័យវប្បធម៌ហើយនៅក្នុងជំនួបរវាងប្រមុខដឹកនាំរដ្ឋាភិបាលទាំងពីរទូគីបានបដិញ្ញាថានឹងជំរុញទំហំពាណិជ្ជកម្មរវាងទូគីនិងកម្ពុជាឲ្យកើនរហូតដល់$1,000,000,000និងបានឯកភាពគ្នាក្នុងការជំរុញផ្នែកធុរកិច្ចនៃប្រទេសទាំងពីរធ្វើកិច្ចសហប្រតិបត្តិការគ្នានៅក្នុងការបណ្ដាក់ទុនវិនិយោគលើវិស័យអតិភិបចំពោះមុខរបស់កម្ពុជាជាពិសេសនោះគឺគម្រោងហេដ្ឋារចនាសម្ព័ន្ធធំៗនៅកម្ពុជាភាគីទាំងពីរក៏បានឯកភាពគ្នាក្នុងការប្ររព្ធរៀបចំខួបអនុស្សាវរីយ៍លើកទី50នៃថ្ងៃបង្កើតទំនាក់ទំនងការទូតរបស់ប្រទេសទាំងពីរនៅឆ្នាំ2020តាមរយៈការរៀបចំនៅសកម្មភាពនានាដើម្បីឲ្យប្រជាជននៃប្រទេសទាំងពីរបានស្គាល់ពីប្រទេសនីមួយៗទៅវិញទៅមកក្រសួងការងារនិងសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញរួមទាំងសមាគមរោងចក្រកាត់ដេរនៅកម្ពុជាហៅកាត់ថាជីម៉ាក់និងរៀបចំព្រឹត្តិការណ៍ពិព័រណ៍ការងារនិងផលិតភាពជាតិឆ្នាំ2018ពីថ្ងៃទី27ខែតុលាដល់ថ្ងៃទី28ខែតុលានៅអគារពិព័រណ៍កោះពេជ្រ
ពីព័ន្ធនេះគឺជាការផ្តល់ឱកាសសម្រាប់ការជ្រើសរើសបុគ្គលិកនិងទទួលបានការងារតាមរយៈការចូលរួមពីក្រុមហ៊ុនធំៗជាង130មកពីវិស័យសំខាន់ៗដែលអាចផ្តល់ការងារប្រមាណជា20,000មុខតំណែង ដោយឡែករដ្ឋាភិបាលកម្ពុជាបានបញ្ញាថានឹងកាត់បន្ថយភាពអត់ឃ្លានរបស់ប្រជាពលរដ្ឋឲ្យអស់នៅឆ្នាំ2030 រដ្ឋមន្ត្រីក្រសួងកសិកម្មបានលើកឡើងកាលពីចុងសប្តាហ៍កន្លងទៅថាដើម្បីចូលរួមកាត់បន្ថយភាពអត់ឃ្លានដល់កម្រិតសូន្យនៅឆ្នាំ2030រដ្ឋាភិបាលស្នើឲ្យមានការចូលរួមពីគ្រប់វិស័យឯកជននិងដៃគូអភិវឌ្ឍន៍ទាំងអស់ដើម្បីបង្កើនការវិនិយោគលើការស្រាវជ្រាវនិងអភិវឌ្ឍពូជដំណាំពូជសត្វនិងការចិញ្ចឹមត្រីសម្រាប់ដឹកជញ្ជូនថាកាលពីឆ្នាំ2015 កន្លងទៅរដ្ឋាភិបាលកម្ពុជានិងអង្គការសហប្រជាជាតិបានបញ្ជាក់ថានៅឆ្នាំ2025ខាងមុខកម្ពុជានឹងធ្វើឲ្យសម្រេចបាននៅការកាត់បន្ថយភាពអត់ឃ្លានឲ្យដល់កម្រិតសូន្យប៉ុន្តែការប្តេជ្ញានោះត្រូវបានពន្យាពេលរហូតដល់ឆ្នាំ2030 ជាសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញ នាយករដ្ឋមន្ត្រីកាណាដាលោកជូស្តាំងធូដូនៅបាននិយាយថាកាណាដាអាចលុបចោលនៅគម្រោងកុងត្រាទឹកប្រាក់រាប់លានដុល្លារនៅក្នុងវិស័យការពារជាតិជាមួយអារ៉ាប៊ីសាអូឌីតដោយសារតែការស្លាប់របស់អ្នកកាសែតអារ៉ាប៊ីសាអូឌីតលោកជាម៉ាល់ខាសូជីនេះបើតាមការឲ្យដឹងតាមរយៈប្រព័ន្ធផ្សព្វផ្សាយកាណាដានៅថ្ងៃអាទិត្យម្សិលមិញ លោកធូដូបានលើកឡើងថាកត្តាស្លាប់របស់អ្នកកាសែតនេះគឺជាការរំលោភសិទ្ធិមនុស្សជាអ្វីដែលមិនមែនជាគោលការណ៍របស់កាណាដានោះទេដូច្នេះរាល់កិច្ចសន្យាទិញលក់អាវុធជាមួយនឹងអារ៉ាប៊ីសាអូឌីតនឹងត្រូវធ្វើឡើងដោយម៉ត់ចត់បំផុតយើងនិយាយពីបញ្ហាអន្តោប្រវេសន៍បន្ទាប់ពីកែកដំណើរអស់ជាច្រើនថ្ងៃនៅព្រំប្រទល់មិចស៊ិក ពលរដ្ឋហុងដូរ៉ាស់រាប់រយនាក់ដែលនាំគ្នារត់ភៀសខ្លួនជាក្រុមកំពុងតែបន្តដំណើររោទីដៅចុងក្រោយរបស់ខ្លួននោះគឺសហរដ្ឋអាមេរិកដឹកកូនជញ្ជូនចៅចេញពីប្រទេសកំណើតអស់ជាច្រើនថ្ងៃដល់កាត់តាមប្រទេសហ្កាតាម៉ាឡាទាំងមូលហើយត្រូវឆ្លងរនាំងព្រំដែនមិចស៊ិកដល់តឹងតែងទៀតប៉ុន្តែក្រុមជនភៀសខ្លួនហុងដូរ៉ាស់មិនរៀតថយនោះទេពួកគេមានបំណងតែមួយគត់គឺចង់ចូលទៅដល់ទឹកដីសហរដ្ឋអាមេរិកអៀងសុក
ដែលមានគ្នាប្រមាណជាង4000នាក់ឲ្យកកនៅត្រឹមព្រំដែនជាមួយនឹងប្រទេស ខ្វាត់តេម៉ាឡាតាំងតែពីថ្ងៃប្រហោះមកសកម្មភាពនេះបានទទួលការអបអរសរសើរនិងអគុណពីសំណាក់ប្រធាននាយកប្តីអាមេរិកដូណាល់ត្រាំក៏ប៉ុន្តែរលកអន្តោប្រវេសន៍មិនខ្វល់នឹងរនាំងព្រំដែនទេបើតាមប្រភពរបស់ក្រសួងមហាផ្ទៃមិចស៊ីកមានពលរដ្ឋហុងឌូរ៉ាសប្រមាណជាង 600នាក់បានជំនះឆ្លងព្រំដែនដោយខុសច្បាប់ រួចចូលទៅដល់ក្នុងទឹកដីមិចស៊ីកតាំងតែពីល្ងាចថ្ងៃសៅរ៍មកហើយមុននេះបន្តិចទៀតអញ្ញាធោមិចស៊ីកបានបើកព្រំដែនឲ្យស្ត្រីនិងកុមារចូលនិងនាំទៅកាន់ទីស្នាក់ការបណ្ដោះអាសន្នប្រាំរយនាក់ផ្សេងទៀតក៏បានរុលមកដល់ស្ពានដែលជាព្រំដែនខណ្ឌចែកមិចស៊ីកនិងខ្វាត់តេម៉ាឡាដើម្បីលើកទឹកចិត្តឲ្យពលរដ្ឋផ្សេងទៀតឆ្លងទន្លេមកដោយសង្ឃឹមថានឹងអាចបន្តដំណើររួមគ្នាទៅអាមេរិកនៅថ្ងៃអាទិត្យ ជាសរុប មានពលរដ្ឋហុងឌូរ៉ាសប្រមាណ2500នាក់ទៅ5000នាក់កំពុងតែជាប់កុននៅត្រង់ព្រំដែននេះក៏ប៉ុន្តែបើតាមប្រភពអ្នកសារព័ត៌មានបារាំងប្រចាំការនៅផ្ទាល់នឹងកន្លែងចំនួនជនអន្តោប្រវេសន៍បានថយចុះគួរឲ្យកត់សម្គាល់ពួកគេទាំងនោះភាគច្រើនទាំងក្មេងទាំងចាស់បាននាំគ្នាឆ្លងទន្លេដោយហែលដោយជិះទូក ចូលទៅមិចស៊ីកដោយគ្មានខ្លាចកងកម្លាំងសមត្ថកិច្ចតាមព្រំដែនទេមានពលរដ្ឋតែប្រមាណ300នាក់ប៉ុណ្ណោះដែលសុកចិត្តត្រឡប់ទៅស្រុកកំណើតវិញតាមសំណើរបស់រដ្ឋាភិបាលខ្វាត់តេម៉ាឡាសូមបញ្ជាក់ថាក្រុមជនអន្តោប្រវេសន៍នេះបានចេញដំណើរពីភាគខាងជើងប្រទេសសម្ដៅអាមេរិកតាំងតែពីជាង1សប្ដាហ៍មកហើយក្រោយពីមានការឃោសនាតាមប្រព័ន្ធសង្គមពីសំណាក់អ្នកតំណាងរាស្ត្រឲ្យពួកគេភៀសខ្លួនជាក្រុមដើម្បីមានសុវត្
ជាង50លានអ្នកក្នុងមួយឆ្នាំបានឆ្លងចូលដោយខុសច្បាប់ដល់ទឹកដីមិចស៊ិចដើម្បីសម្រេចបំណងទៅអាមេរិក Honduras គឺជាប្រទេសដ៏មហាហិង្សាជាងគេបំផុតមួយនៅលើពិភពលោកដោយមានអត្រាមនុស្សឃាតសាយសបីករណីក្នុងចំណោមពលរដ្ឋមិសាយអ្នកអាមេរិកខាងជើងកំពុងតែប្រឈមនឹង កំណាច់បន្ទាប់ពីបោកបក់កាត់សារ៉ាត់អាមេរិកហើយព្យុះហារីខេនមួយទៀតឈ្មោះវីឡាកំពុងតែមានឥទ្ធិពលលើប្រទេសមិចស៊ិចតាំងពីថ្ងៃអាទិត្យម្សិលមិញមកព្យុះកំណាច់ដែលបោកបក់ក្នុងល្បឿនខ្យល់220គីឡូម៉ែត្រក្នុងមួយម៉ោងបាននឹងកំពុងតែជះឥទ្ធិពលខ្លាំងនៅភាគខាងត្បូងនៃប្រទេសមិចស៊ិចនៅក្នុងតំបន់សមុទ្រប៉ាស៊ីហ្វិក ផ្នែកអតនិយមមិចស៊ិចបានព្រមានថាព្យុះកំណាច់វីឡានេះគឺមានគ្រោះថ្នាក់ខ្លាំងណាស់ហើយល្បឿនខ្យល់ហើយនឹងការធ្លាក់ភ្លៀងខ្លាំងគឺអាច
បណ្ដាលឲ្យប៉ះពាល់ដល់អាយុជីវិតរបស់មនុស្សលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំកាលពីថ្ងៃសៅរ៍បានប្រកាសដកអាមេរិកចេញពីសន្ធិសញ្ញាស្ដីពីអាវុធនុយក្លេអ៊ែរដែលអាមេរិកនិងសហភាពសូវៀតបានចុះហត្ថលេខារួមគ្នាកាលពី39ឆ្នាំមុនអាមេរិកធ្លាប់បានចោទប្រកាន់រុស្ស៊ីរហូតមកថាបានរំលោភសន្ធិសញ្ញាដោយបានល្មើសផលិតមីស៊ីលបាញ់ក្នុងរយៈចម្ងាយមធ្យមដែលជាគ្រោះថ្នាក់គំរាមកំហែងដល់សន្តិសុខរបស់ប្រទេសនៅអឺរ៉ុបខាងលិចព្រះចៅអាប់ដាឡាទី2នៃប្រទេសយ៉ូដានីបានសម្រេចបិទបញ្ចប់កិច្ចសន្យាជួលដីតទៅទៀតទៅឲ្យប្រទេសអ៊ីស្រាអែលទៅតាមកិច្ចព្រមព្រៀងសន្តិភាពអ៊ីស្រាអែលហើយនិងយ៉ូដានីនៅឆ្នាំ1994យ៉ូដានីយល់ព្រមជួលដីពីរកន្លែងទៅឲ្យអ៊ីស្រាអែលសម្រាប់រយៈពេល25ឆ្នាំហើយតាមសេចក្តីថ្លែងការណ៍របស់ព្រះរាជវាំងយ៉ូដានីបានជូនដំណឹងរួចហើយទៅភាគីអ៊ីស្រាអែលពីការសម្រេចរបស់ព្រះចៅអាប់ដាឡាទី2ឈៀងបុផាជូនព័ត៌មាននៅក្នុងកិច្ចប្រជុំជាមួយនឹងមន្ត្រីរាជវាំងនៅក្នុងរាជធានីអាម៉ង់នៅថ្ងៃអាទិត្យម្សិលមិញព្រះចៅអាប់ដាឡាទី2របស់យ៉ូដានីបានមានព្រះរាជអង្ការថាព្រះអង្គបានជូនដំណឹងទៅអ៊ីស្រាអែលរួចហើយពីបំណងរបស់ព្រះអង្គដែលចង់បានមកវិញនៅទឹកដីពីរកន្លែងរបស់យ៉ូដានីដែលយ៉ូដានីបានជួលទៅឲ្យអ៊ីស្រាអែលទៅតាមកិច្ចព្រមព្រៀងសន្តិភាពកាលពី25ឆ្នាំមុនបន្ទាប់ពីអេហ្ស៊ីបយ៉ូដានីនេះគឺជាប្រទេសទី2របស់អារ៉ាប់ដែលបានចុះកិច្ចព្រមព្រៀងសន្តិភាពជាមួយអ៊ីស្រាអែលទៅតាមកិច្ចព្រមព្រៀងសន្តិភាពចុះហត្ថលេខានៅឆ្នាំ1994យ៉ូដានីបានយល់ព្រមប្រគល់សិទ្ធិជួលឲ្យអ៊ីស្រាអែលនៅទឹកដីពីរកន្លែងរបស់ខ្លួនដែលស្ថិតនៅជាប់ព្រំដែនជាមួយអ៊ីស្រាអែលនិងដែលមានទំហំ6គីឡូម៉ែត្រការ៉េហើយនិង4គីឡូម៉ែត្រការ៉េនៅក្នុងកិច្ចព្រមព្រៀងកិច្ចសន្យាជួលដីខ្ចីយ៉ូដានីគឺមានរយៈពេល25ឆ្នាំនិងអាចពន្យារពេលតទៅទៀតដោយស្វ័យប្រវត្តិបើសិនជាគ្មានការជំទាស់របស់ភាគីអ៊ីស្រាអែលឬក៏យ៉ូដានីក៏ប៉ុន្តែនៅថ្ងៃអាទិត្យគឺនៅ5ថ្ងៃមុនកាលកំណត់ដែលភាគីត្រូវជូនដំណឹងពីការពន្យារពេលនៃកិច្ចសន្យាជួលដីព្រះចៅយ៉ូដានីបានសម្រេចថាយ៉ូដានីបិទបញ្ចប់កិច្ចសន្យាមិនពន្យារពេលជួលដីតទៅទៀតទៅឲ្យអ៊ីស្រាអែលព្រះចៅអាប់ដាឡាទី2នៅបានមានព្រះអង្ការថាទឹកដីពីរកន្លែងរបស់យ៉ូដានីគឺជាទឹកដីរបស់យ៉ូដានីនាពេលបច្ចុប្បន្នហើយនិងនាពេលអនាគតសម្រាប់ព្រះចៅយ៉ូដានីការសម្ដែងយ៉ាងដូចនេះរបស់ព្រះអង្គគឺដើម្បីឆ្លើយតបទៅនឹងការព្រួយបារម្ភរបស់ប្រជាជនយ៉ូដានីនៅប៉ុន្មានថ្ងៃមកហើយសន្ធិសញ្ញាសន្តិភាពដែលមានភ្ជាប់ដោយកិច្ចសន្យាជួលដីពីរកន្លែងរបស់យ៉ូដានីទៅឲ្យអ៊ីស្រាអែលនោះបានបង្កឲ្យមានការជជែកតវ៉ាខ្លាំងនៅយ៉ូដានីជាទីដែលសកម្មជនរួមទាំងសមាជិកសភាយ៉ូដានីបានទាមទារឲ្យរដ្ឋាភិបាលបញ្ឈប់លែងជួលដីនៅតាមព្រំដែនទៅឲ្យអ៊ីស្រាអែលនៅថ្ងៃអាទិត្យម្សិលមិញសមាជិកសភាយ៉ូដានីបានថ្លែងស្វាគមន៍អបអរការសម្រេចចិត្តរបស់ព្រះចៅអាប់ដាឡាដែលគេបានវិតម្លៃថាបានផ្ដល់កិត្តិយសភាពថ្លៃថ្នូរដល់ប្រជាជនយ៉ូដានីហើយនឹងបានទាមទារមកវិញនូវអធិបតេយ្យភាពឲ្យប្រទេសយ៉ូដានីនៅខាងភាគីអ៊ីស្រាអែលវិញគេនៅមិនទាន់ឃើញមានប្រតិកម្មជាផ្លូវការយ៉ាងណានៅឡើយទេក៏ប៉ុន្តែនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបិនចាមីន네តាន់យ៉ាហ៊ូធ្លាប់បានប្រាប់កាសែតនៅក្នុងស្រុកអ៊ីស្រាអែលថាលោកនឹងចរចាជាមួយនឹងយ៉ូដានីដើម្បីពន្យារពេលកិច្ចសន្យាជួលដីយ៉ូដានីតទៅទៀតគឺនៅមុនពេលដែលកិច្ចសន្យាចាស់ត្រូវចប់នៅឆ្នាំក្រោយនេះនៅក្នុងប្រទេសថៃប៉ូលីសថៃបានបង្កើនយុទ្ធនាការប្រយុទ្ធប្រឆាំងទៅនឹងអន្តោប្រវេសន៍ខុសច្បាប់ដោយចេញឆ្មក់ចាប់ឆែកឆេរនៅតាមរាងកសាលនិងទីសាធារណៈដាវលើបុគ្គលណាដែលមានពណ៌សម្បុរស្បែកខ្មៅខ្មៅសកម្មភាពបែបនេះបានរងការរិះគន់យ៉ាងខ្លាំងពីសំណាក់អង្គការក្រៅរដ្ឋាភិបាលនិងបានបង្កភាពភ័យព្រួយយ៉ាងខ្លាំងដល់ជនអន្តោប្រវេសន៍ដែលកំពុងតែសុំសិទ្ធិជ្រកកោននៅប្រទេសថៃយើងសូមបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីបញ្ហាចំណីអាហារតើចំណីអាហារនាពេលអនាគតមានលក្ខណៈយ៉ាងណានេះគឺជាសំណួរដ៏សំខាន់ដែលពិព័រណ៍ចំណីអាហារអន្តរជាតិក្រុងប៉ារីកំពុងតែសាកល្បងផ្តល់ចម្លើយពិព័រណ៍ចំណីអាហារអន្តរជាតិហៅកាត់ថាសយ៉ាលចាប់បើកធ្វើពីថ្ងៃទី21ដល់ថ្ងៃទី25ខែតុលានៅក្នុងបរិបទដែលពិភពលោកកំពុងតែព្រួយបារម្ភអំពីបរិស្ថានគុណភាពនិងសុខុមាលភាពសត្វពិព័រណ៍អន្តរជាតិសង្ឃឹមថានឹងផ្ដល់គំនិតថ្មីហើយអាចលើកស្ទួយផលិតផលអាហារប្រកបដោយរសជាតិផងនិងគោរពធម្មជាតិផងសូមស្ដាប់អៀងសុកមិញពិព័រណ៍ចំណីអាហារអន្តរជាតិក្រុងប៉ារីត្រូវបានបើកសម្ពោធដោយរដ្ឋមន្ត្រីក្រសួងកសិកម្មជាពិព័រណ៍ដែលមានតាំងចម្រុះនៅផលិតផលចំណីអាហារដ៏ធំចំនួនប្រមាណ 7,200 ស្តង់មកពី119ប្រទេសលេចមុខខ្លាំងជាងគេបន្ទាប់ពីប្រទេសបារាំងគឺអ៊ីតាលីអេស្ប៉ាញនិងទូគីឥណ្ឌាព្រមទាំងបារ៉ែនអូបេគីស្តង់តាជីគីស្ថានសុទ្ធសឹងជាប្រទេសដែលបានមកចូលរួមជាលើកទី1
កម្ពុជាក៏បានមកចូលរួមដែរនៅឆ្នាំនេះនិងជាលើកទី2ដោយមានដាក់បង្ហាញស្តង់ផលិតផលចំនួន2យើងស្ដាប់ប្រសាសន៍របស់លោកច័ន្ទពេជ្រប្រធានក្រុមហ៊ុនពាណិជ្ជអេស៊ីចំពោះប្រទេសខ្មែរយើងមានពីរក្រុមហ៊ុនដែលចូលមកតាំងពីពណ៌ក្នុងសាលប៉ារីសនៅក្នុងឆ្នាំនេះគឺយើងមានក្រុមហ៊ុនខ្ញុំបាទជាឈូអេស៊ីនិងក្រុមហ៊ុនឥណ្ឌូឆៃណាក្រុមហ៊ុនយើងគឺផ្ដោតសំខាន់ទៅលើផលិតផលធម្មជាតិអូគនិកដូច្នេះយើងបាននាំមកតាំងពីពណ៌នៅសាលប៉ារីសនេះពណ៌ជា3ផលិតផលគឺយើងមានអង្គរសរីរាង្គហើយម្រេចសរីរាង្គតែម្រេចនេះគឺយើងយកពីមណ្ឌលគិរី ហើយនឹងម្រេចនៅកម្ពូតនឹងកោថ្នោតកំពង់ស្ពឺដែលជាស្កោថ្នោតត្រីរៀងពីមុនឡើយការធ្វើស្កោថ្នោតនេះគឺជាបែបប្រពៃណីដូច្នេះយើងចង់បំលែងពីបែបប្រពៃណីនេះក្លាយទៅជាផលិតផលជាឧស្សាហកម្មក្នុងការនាំចេញធ្វើការប្រកួតប្រជែងជាមួយនឹងប្រទេសដទៃហើយអង្គរយើងមានអង្គរផ្កាម្លិះអង្គរផ្ការំដួល ហើយយើងមានអង្គរស្រីសហើយនិងអង្គរផាបូរ៉ៃអង្គរស្ងោដែលអង្គរនេះយើងធ្វើជាមួយនឹងសហគមន៍១១សហគមន៍នៅខេត្តព្រះវិហារខេត្តកំពង់ធំហើយអង្គរយើងទៀតតោតយើងទៅទើបតែទទួលបានពានរង្វាន់អង្គរដែលល្អជាងគេនៅលើពិភពលោកគឺអង្គរផ្ការំដួលដែលយើងមានត្រេតម៉ាកមួយឈ្មោះថាម្លិះអង្គរ ពីពណ៌ចំណីអាហារអន្តរជាតិនេះក៏នៅមានផ្ដល់ពានរង្វាន់ដល់ផលិតផលចំណីអាហារដែលល្អថ្មីនិងមានរសជាតិជាងគេខ្លះដែរព្រោះសូមបញ្ជាក់ថានៅក្នុងចំណោមផលិតផលចំណីអាហារជាង400,000មុខមានយ៉ាងហោចណាស់2,500ជាផលិតផលអាហារថ្មីស្រឡាងផលិតផលអាហារដែលលេចធ្លោខាងជាងគេនៅក្នុងពិព័រណ៍ចំណីអាហារអន្តរជាតិឆ្នាំនេះគឺបន្លែនិងផ្លែឈើគ្រាប់ធញ្ញជាតិសារាយពោលគឺមិនមែនជាផលិតផលសាច់ទេកម្មវត្ថុនៃពិព័រណ៍ចង់បង្
ព្រោះបើតាមការសិក្សាចុងក្រោយបានបង្ហាញថាដើម្បីរក្សាបរិស្ថានកម្រិតការឡើងកម្ដៅនៃភពផែនដីមនុស្សលោកគួរតែកាត់បន្ថយការទទួលទានជាតិសាច់ចំនួន 90%. ជួបបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាម និងក្រុងព្រះសីហនុ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៀតនេះ លោកអ្នកនាងបានតាមដានស្ដាប់នៅនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ដែលវ៉ាន់សុគន្ធាបានរៀបចំសេចក្តីរាយការណ៍ពីថាតើការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសប៉ះពាល់មុខមាត់កម្ពុជាបែបណានៅលើឆាកអន្តរជាតិ នេតិទេសនាព្រឹត្តិការណ៍ពិភពលោកឈុនឌីណាសូមចូលខ្លួននិយាយពន្យល់អំពីថាតើកម្ពុជាអាចធ្វើអ្វីបានខ្លះដើម្បីកាត់បន្ថយផលប៉ះពាល់ជាអតិបរមាបើគ្មានការអនុគ្រោះពន្ធ EBA ពីសហភាពអឺរ៉ុបនេតិទេសនាសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយអេងគីមហុងហើយចុងបញ្ចប់លោកអ្នកនាងនៅបានស្ដាប់នៅនីតិភូមិសាស្ត្រនយោបាយរបស់ហ្សង់ហ្វុងសួតតាន់ដែលលើកឡើងអំពីដើមកំណើតពួកវៀតកុងច្បាំងនិងទាហានលន់នល់ជំនួសពួកខ្មែរក្រហម ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍នេះប្រជាពលរដ្ឋខ្មែរមួយចំនួនបាននាំគ្នាធ្វើបាតកម្មនៅពីមុខរដ្ឋសភាជាតិកាណាដាដើម្បីស្នើឲ្យរដ្ឋាភិបាលប្រទេសនេះកុំទទួលស្គាល់រដ្ឋាភិបាលថ្មីរបស់កម្ពុជាមិនតែប៉ុណ្ណោះក្រុមអ្នកតវ៉ាក៏បានស្នើឲ្យរដ្ឋាភិបាលកាណាដាបិទទិដ្ឋាការនិងបង្កក់ទ្រព្យសម្បត្តិដល់មន្ត្រីកម្ពុជាណាដែលពួកគេចាត់ទុកថាបានចូលរួមបំផ
ពលរដ្ឋខ្មែរក៏ធ្លាប់ធ្វើបាតកម្មក្នុងទម្រង់ដូចគ្នានេះនៅប្រទេសប្រជាធិបតេយ្យផ្សេងទៀតផងដែរដូច្នេះតើការធ្វើបាតកម្មនេះនឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់កម្ពុជាបែបណានៅលើឆាកអន្តរជាតិសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាន់សុគន្ធាលោកបណ្ឌិតមីនីអ្នកសិក្សាស្រាវជ្រាវដើម្បីការអភិវឌ្ឍសង្គមបានលើកឡើងថាការធ្វើបាតកម្មរបស់ប្រជាប្រដ្ឋខ្មែរមួយចំនួននៅក្នុងប្រទេសកាណាដាក៏ដូចជាប្រទេសផ្សេងទៀតវាមិនមានឥទ្ធិពលដល់ការសម្រេចចិត្តណាមួយរបស់ប្រទេសនោះទេប៉ុន្តែការធ្វើបាតកម្មបែបនេះវាអាចប៉ះពាល់ដល់មុខមាត់របស់កម្ពុជានៅលើឆាកអន្តរជាតិនេះក៏យើងសម្លឹងមើលកម្មក្រុមហ្នឹងវាមិនមានប្រសិទ្ធភាពអីទេណាក៏ប៉ុន្តែកាលណាវិធានស្ថានភាពបែបហ្នឹងច្រើនក្រុមឲ្យទៅប
ประเทศนาต่อเมียนประชมการประชมจังโดยนี้อันนั้นมีอาชลายเตยเกียร์การตอบสายมุ้ยแต่เธอเอาอันละคิดกี่บานตั้งลำปีเอาไว้ในกระทรวงการเงินในประเทศขมายนะตอนแรกสำหรับก่อนถ้าเอาบองบงขมายเยอะในการตามกรมนึงอาช่วยยังอัดโพลไอ้นุ๊กเบียร์มันอาจเมียนไออัดโพลไอเตรียมเตรียมกับบรรดาการรูปกรมคณีตื่นในกรมเงินเนี่ยไปช่างแต่น้องกรมเงินไปช่างจังไรเงินอาช่วยเอาคุณโลกนั่นคือดิสกอลอัมพีทัสไอ้ในกระทรวงการเงินในส่งเยอะนะไอ้ไปยังมือปีกาต่อวานพิจารณาต่อวาในขนมประธานพิมพ์ธรรมนาได้คือปีคือการต่อวานในขนมส่งวิเดนินเป็นประชุมทบในฐานบุคคลนั้นนะว่าเช่นอันนี้วิจิตรการมวยแต่เธอเอาประเทศอะไรขนมคุณโลกนั่นคือปานตั้งแต่ตัวสมัยยังมีปัญหาอย่างนั้นที่มันลูกบันทึกเมียนนี้บันทึกติดทางปีปีที่วิจิการบังคับในการใบปะเนี่ยเราเรียนทวายให้ยังทวายไปกินในช่วงหลายครั้งเรียนการต่อว่ามีเนี่ยความเราไอ้เมาฉันมาในท่าคำอภิธรรมว่ายังเกิดแต่ทวายนั้นใบปะเนี่ยแต่ในช่วงประเทศต่างๆแล้วนี่ยึดตะเกียบใบปะเนี่ยในกลางประเทศที่ต่างเอาอีกเข็มกระถางนี้วิจิตรที่สำคัญระหว่างรัฐบาลถ้าเจ้ารัฐบาลจะช่วยในช่วงปีอนาคตเขามุ่งมั่นท่ารัฐบาลกับไงรัฐบาลนาเซงที่เธอไม่จำไปบรรชุบหรือเพียบาลอาจจะมีใบปะคะแนนนั่งตัวแล้วนั่งดีเรียลดาลอะไรใบปะขนมจกมันออกจะท้ายแต่ใบปะในทางกลางกับเตจีบานนี่คือเรื่องแบบเราทำบาลแต่กึศท้ายไปยืนกำลังเบอร์องค์ปีเอาไว้ในบางใจในขนมซอนสติกรองปารีนี่คือการเราเคยในไอกับเพียบคิดนั่งตัวยืนไอกับเพียบคิดเบียจีผมลองมุ้ยแต่บานจบหัดเลยคาอยู่พร้อมในขนมซอนสติกรองปารีหายมาตอนนี้ยังเคยทำละทายบาลนั่งมันตอนบานคืออ่อยบานเตาตึ้งได้นั่งในลาวที่บาบันเองขมายในแต่ใบปะมีเทียดหายใบปะในขนมซอกให้มันออกจัดอะไรที่ตัวใบปะเนี่ยในกลางประเทศปะลูกบันทึกเพี้ยนในจุดนี้ภายในวิจิตรศาสตร์ในจุดใบทีนี้จิตธรรมดาเต็มเหมือนแต่เรื่องขมายที่อันตรายเจ็บเป็นและเนียนไปจมลงไปแช่แล้วก็ยังเคยทำเมียนประเทศเซิงๆที่ก็เมียนปาตกรรมในเด็กเนี่ยนั่งเรื่องธรรมดาเว้ยมันแต่เจียการปักปักมอดไอ้ดมกับคนที่การสำแดงแต่ระบบเชื่อรักนุ่งสุขมเชื่อใจยังมันกูบารมีที่เบิกคลายจากเกมมันเจอยังเจอรวมนุ่งสากมอนตะเจี๊ยตอนนั้นเติมเชื่อเรื่องมวยแต่กูปล่อยบารมีในเรื่องแต่ปล่อยบารมีนั่นคือเรื่องปัญหาชีวิตเชื่อระบบเชื่อรักเรื่องปัญหาตำแหน่งล่างคลายเรื่องการเสพพอระบบเชื่อรักแต่กอดคอมฟรังผลัดบานนู่นนั่นเติมเชื่อเรื่องแต่ยังไรดอกไรสำคัญจะอัดเชื่อตาจำบัวลูกอูจันรถได้จีอติตะดำนางเรียอติตะขณะปะสังครูจิตวิ้งลูกโยธาการฝึกปฏิกรรมระบบปรักไม้ในกลายโปรตีมันแม้นมันเมียนแฮดพอนุตีสำหรับลูกอูจันรถตามใบจีพอลประโยชน์จิตหนึ่งมุกมอดการไปเชี่ยวเลยชาอันตรายจิตเนื้อนโยบายขมายกู้แต่ตลอดกร้อยมอดจะเจคเนี้ยโรคดำนสไรมันเอาไว้แต่เขายังจับอารมณ์เหมือนเดิมเช่นเคยครุบกลายถึงอ้อดามินจีปรักมาเรื่องนี้เลยปิดภพโลกนี้จับตามินจอลนาปฏิกรรมไปช่างรัฐบาลทำไมนึงไปช่างกาบชนาวนึงไอ้บริษัทที่ยืมขนมเนียนทำไมถึงอ้อขนมเนียนถนัดรวมนโยบายก็ได้กู้แต่ตลับถอยกร้อยหมดเฉยๆขึ้นวิ่งไอ้เข็มคืนกาแดดบ่ซาตะวินตะเมาเหมือนโปร่งเจ๊กเนี่ยก็ได้ใหญ่ก็ได้เข็มทางนั่งเหมือนแมงจีกับนอสไรเดย์สำหรับเกี่ยวรถขมายสำหรับจิตจิตขมายตะมูลดูชนะที่ไปยาวทมมุมพดกูเนี่ยนโยบายกูแต่ตลอดมาตกจะจ่อจ้าหรือก็จะเจ๊กแข็งแรงวิ่งวีน้อมพิบมาตือตะไลนากระดอยก็คืนขมายยืงเมียนปัญหาปฏิกรรมประชังต่อตังเนี่ยตะวินตะมอบันหนึ่งยังหมดจังคืนตะวินหนึ่งลูกภัยสิพันธ์แนะนำพี่รอทพิบาลกัมพูชีมกมอดกัมพูชีคือขัดมาเลยกัมพูชีอาชีพสมัครจิตภัยรักษาสัมพันธ์อันเดียกัมพูชีมีสมัครจิตขนมตะกาเงียตุดได้หรือกัมพูชีมีเอกสารผู้ได้หรือหรือมูลกับกัมพูชีที่มันแม่นภัยรักษาพิษได้มันแม่นจิตชมพิษได้อันนี้คือสำนวนได้เป็นได้เป็นจิตชมคนหนึ่งปีผู้ห่อเครื่องมีจิตจิตจิตอัตตาตายอย่างไอกรีมวยยิ่งเพื่อกรุบแบบยังไปเรียนมาเอาไว้ใช้เชียร์ข้อประจานสำนักกรรมชี้มันเหมือนบำบัดบอกเป็นตัวเท่าเช้าการตัวสกอลการเอาจำไรคืออาศัยจ่ายข้อประจานจะบอกของปีประธานมาดามเมมซ่าคือทางการเมืองสำคัญต่อเรื่องการสร้างสันติภาพเสียแต่กันโยบายจะดังแบบมันสำคัญต่อเรื่องตัวนั้น
ើយឆ្លើយលើនេះកម្ពុជាបានដើរគោះពីដំណាក់កាលកម្ពុជាកាលពីមុនយើងឈរទៅលើអភិក្រិតភាពហើយឥឡូវនេះថាទោះបីជាសង្គ្រាមបច្ចៈបានខិតបាត់ផងក៏ប៉ុន្តែអីសង្គ្រាមដែលរវាងពួកពលយមហើយនិងអាចតោពលយមក៏បានចាប់ផ្ដើមមកវិញហើយវិបត្តិសេដ្ឋកិច្ចគ្រប់លោកសម្រាប់ស្នប់កសិកម្មជាជួយកំពុងតែស្រុកមិនទៀងទាត់មិនខិតទេតែតបតែកម្មវិធីបើទៅពីតម្លៃផ្នែកចាត់ចូលរួមពហុពលជុំនេះឯងនោះហើយដែលកម្ពុជាមិនឲ្យខ្លួនឯងខិតនៅក្នុងអ្វីតែដែលហៅថាភពចាស់ជួយទីអនុវិជ្ជាពីគុណជឿឲ្យខិតនៅជាជាប្រជាជាតិមួយដែលអាចចងក្រងជំមិតគ្រប់ប្រកិនដតិមិនថាប្រជាជាតិនោះប្រកាន់ចំហឬគោលនយោបាយបែបណាទេកាលពីថ្ងៃទី20តុលាកន្លងទៅប្រជាប្រដ្ឋខ្មែរមួយចំនួននៅក្នុងប្រទេសកាណាដាបានធ្វើបាតកម្មនៅពីមុខរដ្ឋសភាជាតិកាណាដានៅក្នុងទីក្រុងអូតាវ៉ាគោលបំណងនៃការធ្វើបាតកម្មនេះគឺដើម្បីស្នើឲ្យប្រទេសជាហត្ថលេខីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីជួយធានាជំរុញនឹងការពៀសន្តិភាពសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យនៅកម្ពុជានិងទាមទារឲ្យមានការដោះលែងលោកកឹមសុខាអ្នកទោសពាក់ព័ន្ធនយោបាយនិងលុបចោលបទចោទប្រកាន់នានាលើអ្នកទាំងនោះរួមទាំងលោកសំរងស៊ីជាមួយគ្នានេះពួកគេក៏ទាមទាររដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យអតីតគណបក្សសង្គ្រោះជាតិតំណាងរាស្ត្រមន្ត្រីបន្តសកម្មភាពនយោបាយឡើងវិញបន្ថែមលើនេះពួកគេក៏បានស្នើឲ្យរដ្ឋាភិបាលប្រទេសកាណាដាកុំឲ្យទទួលស្គាល់រដ្ឋាភិបាលគណបក្សប្រជាជនកម្ពុជានិងស្នើសុំឲ្យរដ្ឋាភិបាលប្រទេសនេះបិទទិដ្ឋការនៅបង្កកទ្រព្យសម្បត្តិដល់មន្ត្រីរដ្ឋាភិបាលកម្ពុជាចំពោះសំណើរបស់ក្រុមអ្នកធ្វើបាតកម្មនេះលោកអ៊ូចរ៉តយល់ថាវាអាចទៅរួចដែលរដ្ឋាភិបាលកាណាដានឹងយកទៅពិចារណាកន្លងមកយើងឃើញមកថាបាល់ប្រទេសកាណាដាបានយកចិត្តទុកដាក់ចំពោះដំណើរការប្រជាធិបតេយ្យនៅកម្ពុជាហើយខ្ញុំបានឃើញសេចក្តីថ្លែងការណ៍មួយចំនួនដែរក្រោយពីការរំលាយគណៈបក្សសង្គ្រោះជាតិហើយនឹងប៉ុន្តែខ្ញុំមិនចាំណាមានច្រើនកន្លងមកហើយហើយគេបានបង្ហាញពីជំហររបស់គេហើយតែគេមិនសប្បាយចិត្តនឹងអ្វីដែលកើតឡើងនៅពេលថ្មីថ្មីនេះទេពីរឿងរំលាយគណៈបកពីរឿងដំណើរការបោះឆ្នោតថ្មីថ្មីនេះដូច្នេះវាអាចព្រោះប្រទេសអស់នោះគេស្ដាប់មតិប្រជាពលរដ្ឋរបស់គេព្រោះអ្នកនៅកាណាដានឹងក៏គេចាត់ទុកថាប្រជាពលរដ្ឋរបស់គេដែរអញ្ចឹងណាដូច្នេះគេស្ដាប់ណាលោកអ៊ូចាន់រ័ត្នបន្តទៀតថានៅប្រទេសប្រជាធិបតេយ្យដែលមានកម្រិតខ្ពស់ដូចអាមេរិកទៅកាណាដាដូចនៅអង់គ្លេសក្តីមតិភាគតិចណាក៏ដោយក៏ជាមតិដែលប្រកាសបាល់គេយកទៅពិចារណាដែរអញ្ចឹងគេឲ្យតម្លៃទៅលើមតិភាគតិចនោះដូច្នេះចង់មិនចង់ប្រទេសកាណាដាដែលមានចំហអញ្ចឹងស្រាប់អាចនឹងយកអ្នកដែលធ្វើបាតកម្មនឹងយកទៅពិចារណាហើយអាចនឹងដាក់សម្ពាធឬក៏ដាក់គណៈកម្មដូចសារអាមេរិកចាប់ដើមបទតិកាតតកាអញ្ចឹងដូចគ្នាអញ្ចឹងអានឹងវាអាចទៅរួចណាក៏ប៉ុន្តែលោកបណ្ឌិតកិនភាវាជាការសំដែងមតិធម្មតាក្នុងសង្គមវិជាតៃគឺប្រជាពលរដ្ឋក៏មានសិទ្ធិសំដែងមតិក៏ប៉ុន្តែការតវ៉ាបែបហ្នឹងនឹងមិនមានអត្តពលឬក៏មានប្រសិទ្ធភាពអ្វីដល់ការសម្រេចចិត្តរបស់រដ្ឋាភិបាលកាណាដានោះទេបាទខ្ញុំគិតថាជារឿងដែលធ្វើដើម្បីឲ្យបានតែធ្វើបាទលោកអ៊ូចាន់រ័ត្នខ្ញុំឃើញនៅអាមេរិកដូចគ្នាកាលពីមុនយើងឃើញថាថាបាល់អាមេរិកក៏អាចធ្វើអញ្ចឹងដែរប៉ុន្តែយើងឃើញដំណើរការផុសគីហើយណានីតិវិធីផុសគីហើយក្នុងការបកបាត់ក្នុងការបិទតការកិច្ចដើមនឹងដូច្នេះកាណាដាក៏មិនខុសគ្នាដែរវាអាចទៅរួចអាចនឹងធ្វើដូចគ្នាដែលហេតុផលគឺប្រទេសទាំងអស់នោះចង់ឲ្យយើងត្រឡប់មកកន្លងប្រជាធិបតេយ្យវិញប្រទេសទាំងអស់នោះសុទ្ធតែបានជួយជ្រោមជ្រែងកម្ពុជាច្រើនណាស់ដើម្បីឲ្យកម្ពុជាដើរលើផ្លូវប្រជាធិបតេយ្យលោកផៃស៊ីផានខ្ញុំមិនឃើញអ្វីដែលជាផលប៉ះពាល់ដល់កម្ពុជាទេការលើកឡើងខាងជាការលើកឡើងកំពូលមួយដែលក្រៅផ្លូវការបើឲ្យការងាររដ្ឋទាំងរដ្ឋជារឿងដាច់ដោយឡែកទៅវិញក៏តែការលើកឡើងអានេះជាសិទ្ធិជីវិតរបស់អ្នកដែលអត់មានសិទ្ធិបោះឆ្នោតផងអត់មានការទទួលខុសត្រូវចំពោះជោគវាសនារបស់ប្រទេសជាតិខ្លួនឯងផងខ្លួនក៏ជាជនខ្សែខ្លួននៅគេតែប៉ុណ្ណោះហើយគឺតិចទៀតអាចឲ្យដូច្នេះជាងមិនមានការចាប់អារម្មណ៍ទេគ្រាន់តែជាព្រឹត្តិការណ៍ព័ត៌មានមួយតែប៉ុណ្ណោះ
កម្មវិធីនេះសហការឧបត្ថម្ភដោយស្ថាប័នផលិតនៅប្រទេសហូឡង់ជំនាញព្យាបាលសន្លាក់និងសាច់ដុំធ្វើឲ្យការហាត់ប្រាណឬលេងកីឡាមានផែនការត្រឹមត្រូវប្រើមុនពេលអំឡុងពេលនិងក្រោយពេលលេងកីឡាស្ថាប័នមានច្រើនប្រភេទដូចជាប្រេងកូឡាកៅអៀស្រ្តីជែលលូសិនប្រេងរឹតកញ្ចប់ត្រជាក់និងបំពង់ហឺតស៊ីងវិញ្ញូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង010 816 222សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS ISI PAM ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាទំនើបជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ស្រោបអាលុយមីញ៉ូមនិងសង្កសីមាន5ស្រទាប់ការពារនិងធានា10ឆ្នាំ ISI PAM ជាប់ធន់ជានិរន្តរ៍ ISI PAM ផលិតផលរបស់ក្រុមហ៊ុន ISI Steelទស្សនៈព្រឹត្តិការណ៍ពិភពលោកនៅពេលដែលសារព័ត៌មានទាំងក្នុងស្រុកនិងបរទេសផ្ដោតការយកចិត្តទុកដាក់លើស្ថានភាពបច្ចុប្បន្ននៃទំនាក់ទំនងពាណិជ្ជកម្មរវាងកម្ពុជាហើយនិងសហភាពអឺរ៉ុបថាតើកម្ពុជាអាចនឹងរងផលប៉ះពាល់អ្វីខ្លះពីបញ្ហាប្រព័ន្ធអនុគ្រោះពន្ធ EBA ហើយតើកម្ពុជាអាចនឹងផ្លាស់ប្ដូរខ្លួនបាននៅក្នុងបរិបទសេដ្ឋកិច្ចដើម្បីកាត់បន្ថយផលប៉ះពាល់ជាអតិបរមាបើសិនជាអ្វីដែលសហភាពអឺរ៉ុបគំរាមបានខ្លាយទៅជាការពិតមែននោះចង់ដឹងថាតើមានអ្វីខ្លះសូមស្ដាប់បទវិភាគបញ្យលរបស់ឈុនឌីណាសម្រាប់ពេលបច្ចុប្បន្នកម្ពុជានាំចេញទំនិញទៅកាន់ទីផ្សារធំបំផុតទី1របស់ពិភពលោកគឺសហភាពអឺរ៉ុបក្នុងទំហំទឹកប្រាក់ប្រមាណ 5.8 ពាន់ដុល្លារឬស្មើជាង 40% ធៀបទៅនឹងចំណូលជាសរុបយោងតាមអ្នកជំនាញការប្រមានដកប្រព័ន្ធអនុគ្រោះពន្ធបើសិនជាវាអាចកើតឡើងមែននោះស្ថានភាពអាចរុញច្រានឲ្យប្រព័ន្ធសេដ្ឋកិច្ចដ៏ក្មេងខ្ចីរបស់ប្រទេសមួយនេះមានភាពផុយស្រួយខ្លាំងផលប៉ះពាល់ភ្លាមភ្លាមគឺសេដ្ឋកិច្ចរបស់កម្ពុជាអាចខាត់បង់ទឹកប្រាក់ប្រមាណពី600ទៅ700លានដុល្លារក្នុងមួយឆ្នាំហើយវិស័យដែលរងផលប៉ះពាល់ដោយផ្ទាល់មុនគេរួមមានវិស័យកាត់ដេរស្គរម៉ាស៊ីនកិនស្រូវនិងវិស័យកសិកម្មផ្សេងៗទៀតត្រឹមតែវិស័យកាត់ដេរមួយវាតំណាងឲ្យប្រមាណជាង 74% នៃការនាំចេញសរុបរបស់កម្ពុជាដូច្នេះអាចមានកម្មកររោងចក្រប្រមាណ 800,000 នាក់ដែលនឹងរងផលប៉ះពាល់ដោយផ្ទាល់ខណៈវិស័យផ្សេងទៀតដូចជាវិស័យធនាគារមីក្រូហិរញ្ញវត្ថុការប្រើប្រាស់ប្រចាំថ្ងៃរបស់កម្មកររោងចក្រនិងគ្រួសារកម្ពុជាយ៉ាងច្រើនដែលកំពុងពឹងពាក់លើសមាជិកជាកម្មករក៏នឹងត្រូវរងផលប៉ះពាល់ផងដែរដោយផ្ទាល់ឬដោយប្រយោលផលអវិជ្ជមានទាំងនេះអាចរីករាលដាលដល់ភាពប្រកួតប្រជែងជារួមដោយទំនិញនាំចេញរបស់កម្ពុជានឹងមានតម្លៃថ្លៃជាងមុនលើទីផ្សារពិភពលោកនៅទីបំផុតអ្នកប្រើប្រាស់និងអ្នកវិនិយោគអាចនឹងផ្លាស់ប្ដូរទៅរកទីតាំងថ្មីពីប្រទេសដែលមានភាពប្រកួតប្រជែងជាងកម្ពុជាអាចជាទីផ្សារវៀតណាមឬទីផ្សារបង់ក្លាដេសយោងតាមមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលកម្ពុជាដោយស្វ័យប្រវត្តិកម្ពុជានឹងបាត់បង់ភាពអនុគ្រោះពន្ធនេះនៅឆ្នាំ2021ឬឆ្នាំ2023ដោយសារកម្ពុជាបានក្លាយខ្លួនជាប្រទេសដែលមានចំណូលមធ្យមដូចទៅហើយយ៉ាងណាមិញពីមុនពេលនោះមកដល់តើកម្ពុជាអាចធ្វើអ្វីបានខ្លះតាមទ្រឹស្ដីសេដ្ឋកិច្ចដើម្បីកាត់បន្ថយផលប៉ះពាល់ជាអតិបរមាបើគ្មានការអនុគ្រោះពន្ធពីសហភាពអឺរ៉ុបជំរើសទីមួយអាចធ្វើឡើងក្រោមរូបភាពនៃការកាត់បន្ថយប្រាក់ចំណេញរបស់វិស័យផ្សេងៗទាំងមូលក៏ប៉ុន្តែបញ្ហានឹងអាស្រ័យលើប្រាក់ចំណេញប៉ុន្មានដែលគេអាចកាត់បន្ថយដើម្បីប៉ះប៉ូវទំហំទឹកប្រាក់ដែលខាត់បង់ដោយប្រព័ន្ធអនុគ្រោះពន្ធនឹងថាតើវិនិយោគិនអាចទទួលយកបានឬយ៉ាងណាដោយសន្មតថាការចំណាយផ្សេងៗសម្រាប់ការផលិតនៅដដែលជំរើសបន្ទាប់អាចធ្វើឡើងក្រោមរូបភាពនៃការបញ្ចុះថ្លៃដើមនៃការផលិតឬបង្កើនផលិតភាពតាមរយៈការពង្រឹងស្ថាប័នសាធារណៈការបង្កើនកម្រិតទុនធានមនុស្សការកាត់បន្ថយរនាំងរដ្ឋបាលមិនចាំបាច់ការកាត់បន្ថយប្រាក់ឈ្នួលរបស់កម្មករឬការប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តិក៏ប៉ុន្តែក្នុងពេលបច្ចុប្បន្នកម្ពុជាជាប្រទេសមួយដែលមានការចំណាយថ្លៃដើមខ្ពស់រួចទៅហើយដូចជាការចំណាយលើអគ្គិសនីធៀបទៅនឹងប្រទេសក្នុងតំបន់ខណៈការបញ្ចុះប្រាក់ឈ្នួលរបស់កម្មករទំនងជាមិនអាចរួចទេមួយវិញទៀតតកតងទៅនឹងការប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តិបើទោះជាវាអាចបង្កើនផលិតភាពតែវាត្រូវជំនួសដោយកម្លាំងពលកម្មមនុស្សដែលមានស្រាប់យោងតាមរបាយការណ៍របស់ធនាគារអភិវឌ្ឍអាស៊ីការប្រើប្រាស់ម៉ាស៊ីនស្វ័យប្រវត្តិក្នុងប្រទេសកម្ពុជាទំនងជាត្រូវការរយៈពេល10ឆ្នាំខាងមុខទៀតជំរើសផ្សេងពីនេះពាក់ព័ន្ធទៅនឹងការធ្វើយ៉ាងណាបង្កើនចម្រុះកម្មរបស់ទំនិញដែលនាំចេញនេះសំដៅដល់ការផលិតទំនិញដែលមានបរិមាណដូចគ្នាតែលក់បានថ្លៃជាងមុនតាមបទពិសោធន៍របស់ប្រទេសដទៃទួយ៉ាងប្រទេសចិនវាត្រូវការពេលច្រើនអាចរហូតដល់រាប់សិបឆ្នាំរួមទាំងការបណ្ដុះបណ្ដាលធនធានមនុស្សនៅសាលាពហុបច្ចេកវិទ្យានិងការបង្កើនមូលធនជាសារវ័នផងដែរជំរើសផ្សេងមួយទៀតអាចធ្វើឡើងក្រោមរូបភាពនៃការស្វែងរកទីផ្សារថ្មីត
Tam nhạc chìm nhến kêu bị tiếp xa và rộp nâng Amrit. Khi bơ mình khơi nhà miền tiếp xa ná kêu bị tiếp xa và tế chân ủ thế. Còn bởi chứa cầm bông nôm chánh tùm nến tới căn bởi tế chân và hai pram phía rồi bằng nóc thiếp từ nâng chìm nấu chưa xa rộp. Còn bằng tay chân chìa bởi tế đại miền xe tế cách bưng phải lời ca nôm chánh phòng đáy. Khả nạ bởi tế dạ mùi ní có cầm bông bởi chôm xa rạp chì mùi bánh hạ sẵn kinh bởi chạy khám. Đối chân này ca bằng căn ca nôm cho tùm nến bằng thang bởi tế công bởi chứa nâng trời tiêm tiên này lẹ khăn cho chạp bí sách nà mùi khả lạc. Chúng rơi mùi chết ác phương lãng kông lục phiếp ca bắt đoàn ổn thông thôn rồi bỏ rõ thạp bí bác nông rồi dạ phê nà mùi. Chịu thì hoa rõt bằng chanh thạp bí ca bàm mùi tơ bàm bí rồi liên tờ lá nông mùi chân nắm. Đồng bây đã xa phiếp bởi khu bí chênh vì nơi chạy cam rồi bỏ con bí chết lê tìm xa ăn rã chết. Đời xa nằm át thà vầy vầy xênh xênh là đời đề. Ảnh đều chìa phun lửa ca bà rác, rửa phun lửa vì sao cho lãng trọp chế đầm. Nên vì miền này thác kỳ dục lùi phì hào bàn mà kháng, ta đã hào bàn mà kháng tiết, rửa dục phì hào bàn nhạc nít, ta đã hào bàn nhạc xình. Phong đáy kia có ai thua lãng tạm dạ ca bằng cao mầm nói xa thịa rạng. Sở rộp chìa ruộng bà ai tạm trước đây sẽ tư cách miền chùm rừng nà mùi miền phiếp nghề sử dụng nổi tế xâm rạp con với chìa, chìa bì xét xâm rạp ca nổ vọt đối chơi chụp rừng này dấu bái, miền đồ đông và phép chiếm. Tết xa nạ xa bỏ đồng miền. Nước nông này tì tết xa nạ xa bỏ đồng miền xâm rập ngày chân đàm xa bà đá này dương miền ca rịp trăm chun đòi anh Kim Hồng. Chụp rịp xua Kim Hồng. Chà chụp rịp xua Phê Rí. Chà Kim Hồng khánh tha, cả sát Phnom Penh Po hai nâng có xanh tế phép nơi thế ngày ní, cứ bạn đã rụp phép cả đời này sợt chặt đấy, đòi cả bạn chả đăng tuần lễ nơi khăn cho bạn bớ cả bệnh ngày mình. Bất tài rút phép nơi tùm bộ mộc bần tái mình mến mình này tha rút phép này cả bạ chạy đầy nít ra bàn cả sát cho một vợ chế bật thiên ở bọt rương thông nữ tế bố cứ đại ơi miên rương xên chùm nữ tự quỳnh. Bất tài Kim Hồng ở xâm chui sừng khaip ở khlây nơi mù là hai này cả bạ sát này bần tế chả. Phía rí cả sát nông pinh bó bàn rồi nghe rương ní dược tự đạn nơi tùm bộ kháng khăn nông đại bàn bình chạy mù là hai tam ở nhà thô tha mù là hai này cả sát chạy đầy nít đòi xa tài cử thông mà chết khả nạ mần toàn miên cao vì đầm lại ở bàn cho bà loạn nơi lao y. Hãy bà tam cả sách có xong tiếp hiệp bằng tòa bì chết đầy chùm nguồn bì trở bàn bạc sát nơi miền chết đầy chìa tràn đài xong chìa chúa bà tam đông tuần lễ có công phong bà chôm nâng cả bạc sát tư chùm mùi khả đài. Phía rì thà bà thân bò tiệ tôn tuần năng chết đầy ní tứ tiàn cả sách bà thông bình bó nâng có xong tiếp hiệp bà nông khả chọc xài bà thân bò tiệ tôn tuần năng rương nì dụ bái có cả sách tiệm bì chọc xài đôi khả đài. Cả sách bà thông bình bó bàn lãng chùm nông chương thà lục hôn sáng bỏ cả chết thông mấy thà mần cho chá chùm mùi lục xòm đang xị đạch khát. Khả nạc có xong tiếp hiệp thà chùm hộ mua mút xâm đạch đầy chúa khi nhóm nơi tại đực nông bà tế bà xòm đang xị nơi tại trong căn âm nạch. Phía rì bà mưa tờ lửa khlâm xa huynh cơ sát phân hông bình bó xô xe rì bà rộp giang lùm ất đau ít tờ tàm tầm lọc cơ sát xôc bằng chô mà tệ mưa khơi chùm rò. Đầm nàng riêng này ạ đất kỳ nạp bạ sân cửu chia tờ bàn sẵn sầm đây đau cơ sát phân hông bình bó thà. Vì chỉ cả bất đài rọt thập bí bá trời cho cha chùm mùi ảnh trả chết bàn tay bồ rớt tế mần ai xâm rạch cách cáp tây khăn nông Campuchia đang nút chùm nút khmai bàn tì. Chấm nay cơ sát có xong tiệm phiêu vinh xô xe rịp rộp tờ tàm cả thả lãnh rồi bà lục hôn sàn tại bà nó nâng liên bằng châu cùng ruộng bạc sàn tụt nơi tù kỳ phong đài. Phía rì bà thân bọt tệ tông tờ nâng lục hôn sàn cơ sát có xong tiệm phiêu mần bàn chọc sai trăm tài mùi bà thân bọt nụ tế bố cư cơ sát đại tranh bay buôn bà thân bọt tiệt án nó. Cả nạ cơ sát bà nông bình bọt bàn đại tranh mùi bà thân bọt tiệt đá đào ý bàn đẹp xa đầm lây bà thân bọt tệ tông tờ nâng rương ràng lưu nì dù rõm tài hôn sát đã nơi bì trong hiên tùm bò một tham. Mình bà rõm trong bộ cáp chúa rự đọ bà bọt ạ nụ cổ bốn bì ở rộp lào ý. Hai kreu bì nì sơ tài tam tùm lọ bà cà sát có xong tiệp hiệp tới hai nơi cọp mốc bà mộp đông tà đài rương ràng sang cung chùm rõ. Chết đáng cả này xâm lập khu mình sẽ đầy bì nẹ ở bộng bộ nâng nông khát gồm bông chân năng cư khi ta có trở bàn chạp luôn hai cáp bì mì sơ mình. Bà thân bọt đi cà sát có xong tiệp hiệp ao đầm lại khăn mềm tên hai đòi bàn bình chạm mùi bần toàn lời cà bà cà sát tha chân áp rây xa rập hiệp tha bông rùm lộp ôn tay tàng bì nẹ bông bông sẵn có xâm lập bằng mật mọt nông bên lúc tèm đồng thời. Phía rì ở với chị ca có xâm có bò đầm miên tẹt tông tân năng cả này rùm lộp lời khám ấy sẵn miên cho sai xăng tay mần lút ngay nè lưu tâm bò cà sạch. Bì chung hình này tâm bò mốc rà bà cà sạch có xoan tiếp hiệp đồ đá là bì khai rõ thân ạ kì rì. Cả này rùm lộp khám ấy sẵn ai dụ bà muôn chân năm nâng ở khám ấy sẵn bì cả đáy trở bàn chạp khá luôn.
ហើយមួយករណីទៀតកើតឡើងនៅក្នុងខេត្តកំពង់ឆ្នាំងប៉ុន្តែយ៉ាងណាក៏ដោយបាត់តាមកាសែតជនល្មើសទាំងពីរត្រូវបានចាប់ខ្លួនហើយត្បិតតែប្រតិបត្តិដែលខ្ញុំរៀបរាប់នេះមានចុះផ្សាយនៅក្នុងទំព័រកាសែតកោះសន្តិភាពយ៉ាងណាក៏ដោយភារីតែរឿងរ៉ាវទាំងនេះពុំឃើញមាននិយាយឡើយនៅក្នុងទំព័រកាសែតភ្នំពេញប៉ុស្តិ៍ដូចគ្នាអ៊ីចឹងដែរប្រតិបត្តិដែលមានចុះផ្សាយនៅក្នុងទំព័រកាសែតភ្នំពេញប៉ុស្តិ៍ក៏ពុំឃើញមានចុះផ្សាយនៅក្នុងទំព័រកាសែតកោះសន្តិភាពជាក់ស្ដែងអ្នករស់នៅក្នុងក្រុងព្រះសីហនុខ្លះត្អូញត្អែរថាខ្វះទឹកស្អាតប្រើប្រាស់មូលហេតុនៃការខ្វះខាតនេះត្រូវបានកាសែតភ្នំពេញប៉ុស្តិ៍ទាមទារនឹងស្ថានភាពទឹកភ្លៀងដែលនៅតែបន្តធ្លាក់យ៉ាងជោកជាំស្ទើរតែក្នុងក្របខណ្ឌទូទាំងប្រទេសទៅហើយហើយអ្វីបានជាខែព្រះសីហនុប្រឈមនឹងកង្វះទឹកស្អាតប្រើប្រាស់ទៅវិញករណីខ្វះទឹកស្អាតប្រើប្រាស់នៅក្នុងក្រុងព្រះសីហនុនេះកាសែតភ្នំពេញប៉ុស្តិ៍មិនបានទាមទារដោយសារតែការអភិវឌ្ឍនៅបឹងព្រែកទប់ដែលជាប្រភពទឹកដ៏សំខាន់សម្រាប់អ្នកព្រះសីហនុនោះទេភារីប៉ុន្តែយ៉ាងណាក៏ដោយមន្ត្រីខេត្តចេញមុខទទួលស្គាល់ថាការប្រើប្រាស់ទឹកស្អាតពិតជាប្រឈមនឹងការខ្វះខាតប្រកបមែនគីមហុងចេញពីកាសែតខ្ញុំចង់ឲ្យគីមហុងចាប់អារម្មណ៍ទៅលើការចុះផ្សាយនៅតាមគេហទំព័រល្បីៗក្នុងប្រទេសកម្ពុជាថាតើថ្ងៃនេះគេផ្ដោតសំខាន់ទៅលើរឿងអ្វីខ្លះដែរគិតត្រឹមការចុះផ្សាយនៅព្រឹកនេះ Fresh News ថាមន្ត្រីជាន់ខ្ពស់ក្រសួងរាយនិងធម្មពលអះអាងថាការបាក់ច្រាំងទន្លេនៅខណ្ឌច្បារអំពៅបណ្ដាលមកពីភ្លៀងធ្លាក់ខ្លាំងនិងហូរច្រោះក្រោមដីហើយក្រៅពីនេះ Fresh News បន្តលោតព័ត៌មានតាក់ទងទៅនឹងដំណើរចេញក្រៅរបស់មន្ត្រីសម្រាប់គេហទំព័រថ្មីៗវិញភារីតាមទំលាប់សម្រាប់ការចេញផ្សាយគិតត្រឹមព្រឹកនេះផ្ដោតតែទៅលើអត្ថបទអប់រំយ៉ាងចម្រុះផ្ទុយពីគេហទំព័រទាំងពីរដើមអំពិលអានេះវិញសម្រុកចុះផ្សាយព័ត៌មានតាក់ទងទៅនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយ៉ាងប្រងព្រឹត្តនៅទំព័រមុខដោយទៅនឹងព័ត៌មានដែលកាសែតដែលខ្ញុំបានលើកឡើងពីខាងដើមមកអញ្ចឹងដែរភារីសូមអរគុណអេងគីមហុងសម្រាប់ការអត្ថាធិប្បាយនៅក្នុងនាមទីទស្សនៈសារព័ត៌មាននៅថ្ងៃនេះភូមិសាស្ត្រនយោបាយនៅថ្ងៃនេះក្នុងនេតិភូមិសាស្ត្រនយោបាយសង្ហ្វុងសូតាន់សូមបន្តលើកឡើងពីបដិវត្តន៍នឹងរបបខ្មែរក្រហមតទៅទៀតកាលពីសប្តាហ៍មុនសង្ហ្វុងសូតាន់បានលើកឡើងពីមូលហេតុផ្សេងៗដែលធ្វើឲ្យបដិវត្តន៍ខ្មែរក្រហមរីកធំធាត់ក្រោយរដ្ឋប្រហារឆ្នាំ1970នៅថ្ងៃនេះសង្ហ្វុងសូតាន់សូមនិយាយបញ្យលថាហេតុអ្វីបានជានៅដើមដំបូងនៃសង្គ្រាមពួកវៀតកុងច្បាំងនឹងទាហានលន់នល់ជំនួសពួកខ្មែរក្រហមក្រោយរដ្ឋប្រហារទម្លាក់សម្ដេចសីហនុកម្ពុជាក្លាយយ៉ាងលឿនរហ័សទៅជាសមរភូមិមួយថ្មីនៃសង្គ្រាមឥណ្ឌូចិនមាននៅខាងចិនវៀតណាមខាងជើងនិងរណសិរ្សរួបរួមជាតិកម្ពុជាដែលសម្ដេចសីហនុជាមេដឹកនាំផ្លូវការនិងដែលកងកម្លាំងខ្មែរក្រហមជាសសរទ្រូងនៅក្នុងព្រៃរីឯនៅខាងទៀតមានអាមេរិកវៀតណាមខាងត្បូងនិងរបបលន់នល់សិរីមន្តៈដែលបានប្រកាសបង្កើតសាធារណរដ្ឋខ្មែរនៅខែតុលាឆ្នាំ1970ប៉ុន្តែក្រោយមកមេខ្មែរក្រហមនឹងគ្រប់ឯកសារផ្លូវការនៃបកកុម្មុយនីស្តកម្ពុជាមិនដែលនិយាយឡើយពីជំនួយរបស់បរទេសជាពិសេសរបស់វៀតណាមខាងជើងពីព្រោះនិយាយបែបនេះធ្វើឲ្យប៉ះពាល់ដល់ការឃោសនារបស់ពួកគេដែលអះអាងថាបានធ្វើបដិវត្តតាមបែបឯករាជ្យម្ចាស់ការដោយមិនពឹងពាក់បរទេសណាទាល់តែសោះដើម្បីយកឈ្នះរបបលន់នល់និងចក្រពត្តិអាមេរិកតាមការពិតនៅឆ្នាំទី1នៃសង្គ្រាមនៅកម្ពុជាគ្មានទាន់មានខ្មែរទេនៅលើសមរភូមិពីចន្លោះខែមេសានិងខែឧសភាឆ្នាំ1970ទ័ពអាមេរិកនិងទ័ពវៀតណាមខាងត្បូងដែលប្រហែលជាបានទទួលការអនុញ្ញាតពីរដ្ឋអំណាចថ្មីនៅភ្នំពេញចូលមកក្នុងទឹកដីកម្ពុជាតែម្ដងដើម្បីវាយប្រហារពួកវៀតកុងកាលសម័យនោះទង្វើបែបនេះរបស់កងទ័ពអាមេរិកថែមទាំងត្រូវបានវៀតណាមខាងជើងប្រើប្រាស់ដើម្បីចោទរដ្ឋបាលអាមេរិករបស់ Nixon Kissinger ថាបាននាំភ្លើងសង្គ្រាមចូលទៅដល់ស្រុកខ្មែរទៀតផងជាហេតុបានបណ្ដាលឲ្យមានការប្រឆាំងជំទាស់និងសង្គ្រាមវៀតណាមកាន់តែខ្លាំងពីសំណាក់មហាជននៅប្រចាំលោកកាលសម័យនោះយ៉ាងណាក៏ដោយ
ประธานนิทรรศนิสสันได้ตั้งวิชนามวยปอนประมุนรอยหกสับประมุนมาเมล็ดมีนแผ่นกาดอกตบอเมริกเจงปีเวียดนามขังตะบุงมีนบ่มหนองจงช่วยระบบสาธารณรัฐขมายปิงใดปิงเชิงตีบลอยตั้งปีเดิมดมุงมาเล่รัฐบาลนิสสันคิสินเจอร์บัญชีปรับลุนนลเฮจิสไรท์ฮะอเมริกช่วยเจลุยช่วยเจอาวุธยุทโธปกรณ์แต่มันช่วยเจกองทัพโดยอเมริกกำปองทื่อในเวียดนามขังตะบุงตีคือโนตรองนี่เฮยได้กี่อายุมันท่าเหตุไว้บานจิกรอยหมกเตียงลุนนลหนึ่งเตียงเนอมจัสริมันตะอ๋อสังคมคลังตะบดบานจุลคลูนจื้อเจอามริกครั้งปีนกนุ่งนี้ดูอีกนี่ยังได้หนึ่งอย่างเขาหน้าโรดอชนามวยปอนประมุนรอยจิตสปีสงครีมโนลือตึกใดขมายมันเมนจิกาจบังคณีระวิงขมายหนึ่งขมายตีเจสไดเดวิดเชนเลอร์ขนงเสียวเพิ่อปลปดบ้องตีมุยกู้บัญชีหาปีจงชนะมวยปอนประมุนรอยจิตสับดอลชนะมวยปอนประมุนรอยจิตสับปี